ជំរាបសួរពុកម៉ែបងប្អូនជាទីស្រឡាញ់របស់ប្រឡាពីចម្ងាយក្បាលវីដេអូគឺប្រឡាជំរាបសួរពុកម៉ែបងប្អូនអំពូមីងយាយតាទាំងអស់តែម្ដងថ្ងៃនេះប្រឡាមានមុខម្ហូបពិសេសមួយគឺមើលគ្រឿងផ្សំមកហើយពុកម៉ែបងប្អូនមានម្ទេសទុំម្ទេសខ្ចីខ្ទឹមចិញ្ច្រាំដើមខ្ទឹមម្រះព្រៅពុកម៉ែបងប្អូនឆ្ងល់នេះតោះនេះផងមកបង្ហាញមុខម្ហូបដំបូងតើប្រឡាធ្វើម្ហូបអីខ្លះឥឡូវងាកមកនេះវិញម្ដងតែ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 នេះពុកម៉ែបងប្អូនថ្ងៃនេះប្រឡាមកឆាម្រះព្រៅក្រុមតែម្ដងនេះជូរអែមប្រៃហិលពុកម៉ែបងប្អូនឃើញទេ ពុកម៉ែបងប្អូនឃើញតែរសជាតិនេះគឺឆ្ងាញ់តែម្ដងនៅគ្រឿងផ្សំមួយទៀតហ្នឹងគឺឆាអំពិលទុំម្រះព្រៅក្រុមនឹងជូរអែមប្រៃហិលតែម្ដងពុកម៉ែបងប្អូនប្រហែលអត់ទាន់បានយកអំពិលមកបង្ហាញទេតែប្រាប់ជំរាបពុកម៉ែបងប្អូនបានដឹងថាឆាអំពិលទុំពុកម៉ែបងប្អូននេះឆាក្រុមអំពិលទុំម្រះព្រៅជូរអែមពុកម៉ែបងប្អូនមុខម្ហូបមួយនេះគឺថាពិសេសហើយក៏ចម្លែកដែរពេលឆ្អិនប្រហែលនឹងបង្ហាញពុកម៉ែបងប្អូនពេលដួសមកពីផ្ទះពីអីចឹងណាពេលដែលធ្វើគឺសង្ខេបខ្លីៗពុកម៉ែបងប្អូនយល់តែម្ដងគ្រឿងទេសយើងមានតែប៉ុណ្្នឹងមានស្ករប៊ីចេងទឹកត្រីអីចឹងទៅហើយក៏មានដើមខ្ទឹមម្ទេសហើយក៏មានអំពិលទុំអីទៀតណាពុកម៉ែបងប្អូនតែនេះប្រឡាមិនទាន់បានយកអំពិលទុំមកក៏សុំទោសផងចាំតាមដានទាំងអស់គ្នាតែប្រឡាឆាអំពិលទុំក្រុមម្រះព្រៅនេះឆ្ងាញ់យ៉ាងណាកុំភ្លេចតាមដានទាំងអស់គ្នាមិនទាន់ជម្រាបលាទេណាពុកម៉ែបងប្អូនគឺប្រឡាជម្រាបពុកម៉ែបងប្អូនចឹងគឺមុននឹងយើងឆាយើងត្រូវតែស្រោះទឹកក្តៅម្ដងទៀតលាងពី3ទឹកទៀតណាពុកម៉ែបងប្អូនព្រោះឲ្យយើងសម្អាតដីដែលជាប់មកព្រោះឲ្យគេស្រោះមកខ្លាចដល់អត់ទាន់ឆ្អិនហើយក៏មានដីជាប់មកយើងត្រូវតែសម្អាតប្រឡាស្រោះទឹកក្តៅមកហើយតែលាង3 4ទឹកមកហើយនឹងស្អាតចឹងណាពុកម៉ែបងប្អូនឃើញទេក្រុមណាមើលក្រុមមកហើយគឺធ្វើមុខម្ហូបអ្វីឆ្ងាញ់ឆ្នៃបានគ្រប់ម៉ូតតែម្ដងចាប់ផ្ដើមបន្តបន្តបន្ទាប់ទៅហើយពុកម៉ែបងប្អូនចាប់ផ្ដើមទៅមុខបដើបដើហើយនេះក៏សូមអភ័យទោសប្រឡាក៏ដាក់គ្រឿងដូចជាខ្ទឹមម្ទេសខៀវម្ទេសទុំហ្នឹងលាយឡំគ្នាចេះហើយនេះកំពងមកឡើងឈ្ងុយហើយយើងក៏ចាក់របស់សំខាន់យើងនឹងទៅនេះទឹកមកបានស្អាតហើយណាពុកម៉ែបងប្អូនក៏ជោគព្រោះជោគព្រោះសិនទៅនេះពុកម៉ែបងប្អូនវគ្គមួយទៅវគ្គមួយទៅប្រឡាតែងតែជំរាបចឹងនេះជោគព្រោះជោគព្រោះចេះមកចាំយើងថែមស្ករប៊ីចេងយើងបដើតិចតិចទៅណាតាមចំណងចំណូលជូរអែមប្រៃហិលនឹងតែម្ដងតទៅយើងជោគកឹះរយៈពេល20នាទីហ៎បងម៉ែបងប្អូននេះដាច់ទឹកព្រៃទឹកអីហើយយើងបន្ថែមគ្រឿងផ្សំយើងទៅទៀតទៅនេះម្រះព្រៅដើមខ្ទឹមហើយដាក់ព្រួតែម្ដងបងម៉ែបងប្អូនដាក់ចូលគ្នាទៅក៏ច្បោកច្បល់ទៅឈ្ងុយតែម្ដងមុខម្ហូបមួយនេះថាពិសេសលើពិសេសតែម្ដងទេទេដងបងម៉ែបងប្អូនចង់ហូបចង់ពិសាឲ្យធ្វើតាមប្រុសឡាទៅនេះឆាអំពិលទុំក្រុមម្រះព្រៅជូរអែមហ្នឹងតែម្ដងឆាម្រះព្រៅជូរអែមឆាអំពិលទុំហ្នឹងទៅដាក់ឈ្មោះមិនក៏ដាក់ទៅពុកម៉ែបងប្អូនអើយស្រេចតែយើងដាក់ឈ្មោះទេនេះមុខម្ហូបនេះណាឈ្មោះគឺយើងដាក់ដូចដាក់ឈ្មោះកូនយើងកើតមកយើងដាក់ឈ្មោះអីដែលយើងស្រឡាញ់យើងដាក់ទៅពុកម៉ែបងប្អូនចេះតែដាក់បានដាក់ទៅពុកម៉ែបងប្អូនឃើញទេរួចជាស្រេចតែម្ដងនេះអូខេបិទភ្លើងភ្លឹបទៅដួសដាក់ចានទាំងអស់គ្នាតាបិទភ្លើងហើយតាមដានជាមួយប្រុសឡាដួសដាក់មកពងចានកពើកំពុងស្លុះតែម្ដងនេះក៏ត្រៀមចានមកសាច់តែម្ដងពុកម៉ែបងប្អូននេះលើកមកហើយមើលទៅនេះពិលទុំពិលអីមកអេមស្ទេមតែម្ដងអើយនេះពុកម៉ែបងប្អូនណាដែលគាត់ចង់ក្លែមចង់ហូបពិសាអីណាគ្រឿងស្រវឹងគ្រឿងអីមកដាក់មកមើលទៅនេះពុកម៉ែបងប្អូនប្រឡាក៏សូមអភ័យទោសផងដោយសារល្អអួលការបច្ចេកទេសថតអីវាមិនសូវច្បាស់សូវល្អអីប្រឡាសូមខន្តីអភ័យទោសពីចម្ងាយព្រោះអីធ្វើមហោវារៀងល្អអួលពិបាកអីចឹងណាបើបងមកវិញកុំភ្លេចទិញក្រុមឲ្យអូនផងណាច្រៀងម្ដងទៀតពុកម៉ែបងប្អូនមិនសំខាន់មិនសំលេងម៉ូតូបើបងមកវិញកុំភ្លេចទិញក្រុមឲ្យអូនឆាឲ្យបងញ៉ាំផងបានទេឃើញទេពុកម៉ែបងប្អូនក៏សូមអរគុណជំរាបលាបាយបាយឆ្ងាញ់ទេពុកម៉ែបងប្អូនឃើញរូបភាពបែបនេះណាអរគុណជំរាបលាបាយបាយអូពុកម៉ែបងប្អូននៅជំរាបលាហើយឲ្យថាថតអីគឺថាឡានម៉ូតូដែលយើងនៅជិតថ្នល់ជាតិនោះសំខាន់សំលេងណាស់ណាពុកម៉ែបងប្អូនប្រឡាបញ្ចូលសំលេងពិតតែម្ដងឲ្យបាននេះទេគឺ original ចប់តែម្ដងក៏សូមទោសអរគុណជំរាបលាម្ដងទៀតបាយបាយ។